Alhamdulillah Rabbil alamin was salatu was salam ala rasulihil karim nabiyina wa habibina wa maulana Muhammad sallallahu alayhi wa sallam mabarak assalamu alaykum warahmatullahi wabarakatuh នៅក្នុង hatis របស់ nabiy Muhammad sallallahu alayhi wa sallam Allah subhanahu wa ta'ala ទ្រង់ចង់ផ្សាយបងទៅចំពោះបរោះ3នាក់គឺបរោះទី1បរោះដែលមានការជ므រជំងឺរោគស្វាយ ជំងឺសារស្បែកនៅលើស្បែករបស់គាត់បរិបទទី2គឺអល់ឡោះសុបហាន াহ ៊ូវតអាឡាសាររបស់ទិញឈ្មោះបរិបទដែលបរិបទដែលទំពេកក្បាលហើយនៅនឹងបរិបទទី3អល់ឡោះសុបហាន াহ ៊ូវតអាឡាសាររបស់ទិញឈ្មោះគេគឺបរិបទដែលភ្នែកខ្វាក់នៅក្នុងហាឌីសរបស់នាប៊ីយូម៉ូហាម៉ាត់ស្រលឡោះអាឡៃហ៊ីវ៉ាសលឡាមនៃការដោយអាប៊ូហ៊ូរ៉ៃរ៉ាអាប៊ូហ៊ូរ៉ៃរ៉ាគាត់បានរេកាថានាប៊ីយូម៉ូហាម៉ាត់ស្រលឡោះអាឡៃហ៊ីវ៉ាសលឡាមបានប្រសាសន៍ថាមានជនជាតិអ៊ីស្រាអែល3អ្នក មានជនជាតិអ៊ីស្រាអែល3នាក់គឺអល់ឡោះហូសុបហាន াহ ៊ូវតាលាចង់សារបងទៅជពូគេជនជាតិអ៊ីស្រាអែល3នាក់នោះគឺម្នាក់មានកើតជំងឺរោគស្វាយម្នាក់ទៀតមានក្បាលតពេកហើយម្នាក់ទៀតគឺមានភ្នែកខ្វាក់ពិការភ្នែកដើម្បីសារបងទៅជពូពួកគេទាំង3នាក់នោះអល់ឡោះហូសុបហាន াহ ៊ូវតាលាបានបញ្ជូនម ਲਾ អ៊ីកាត់ទៅជួបនឹងពួកគេម ਲਾ អ៊ីកាត់បានទៅជួបនឹងបរិសុទ្ធទី1គឺបរិសុទ្ធដែលមានជំងឺកើតរោគ នៅស្បែកជំងឺស្អាតស្បែកដូចជាជំងឺស្វាយអាចជឿឬក៏ជំងឺអីផ្សេងៗដូចជាជំងឺឃ្លងអីចឹងទៅម្ដេចក៏បានទៅជួបនឹងបរិះទី1ហើយបានសួរថាតើអ្នកចង់បានអ្វីតើនៅក្នុងជីវិតរបស់អ្នកអ្នកចង់បានអ្វីបរិះនោះបាននិយាយថាខ្ញុំចង់ស្បែករបស់ខ្ញុំគឺស្អាតសជ្រះអំពីជំងឺទាំងនេះមេរោគទាំងនេះ នៅពេលនោះម ලා ឯកាត់បានយកដៃរបស់គាត់ដាក់ទៅលើហុចដៃរបស់គាត់ដាក់ទៅលើឬក៏ហុចដៃបារោះនោះកាន់នៅពេលនោះដៃបារោះនោះស្បែកបារោះនោះបានជាស្អាតស្បាយហើយស្មៃរបស់គាត់គឺភ្លឺស្អាតសង់ហើយគាត់មានការស្រវឹងចិត្តយ៉ាងខ្លាំងគាត់បានជាអំពីជំងឺរបស់គាត់នៅពេលនោះម ලා ឯកាត់បានជៀតកាន់បារោះនោះតិថាតើអ្នកចាំបានអ្វីទៀត បារ៉ះនោះបាននិយាយថាខ្ញុំចង់បានសัตว์អោតនៅពេលនោះមារ៉ាអីកាត់បានឲ្យសัตว์អោតញីមួយក្បាលទៅកាន់បារ៉ះនោះហើយសัตว์អោតញីមួយក្បាលនោះគឺមានផ្ទៃពោះមានតំនុនឬយើងនិយាយអាចភាសាសាមញ្ញថាផើមរយៈពេល10ខែហើយនៅពេលនោះបារ៉ះនោះមានការត្រឹកឲ្យយ៉ាងខ្លាំងហើយបាននិយាយទៅកាន់មារ៉ាអីកនោះថាសូមឲ្យអល់ឡោះជាម្ចាស់ប្រតិភពទៅត្រកិលណែ និជ័យតម្រោះទី2គឺបរោះតពេកក្បាលបរោះតពេកក្បាលមឡៃកាត់បានទៅជុំនឹងបរោះនោះហើយបានសួរថាតើអ្នកចង់បានអីបរោះនោះបានឆ្លើយថាខ្ញុំចង់បានសក់ស្អាតឈប់តពេកនៅបែនោះមឡៃកាត់បានធ្វើដោយបរោះទីមួយអញ្ចឹងគឺគាត់អត់ហុចដៃទៅកាត់បរោះនោះហើយក្បាលបរោះនោះគឺបានជាសះស្បើយបានស្អាតដោយដើម លែងតំពេកបរោះនោះមានការសប្បាយចិត្តរីករាយយ៉ាងក្រៃលែងហើយមឡៃកាត់បាននិយាយទៅកាន់បរោះនោះទៀតថាតើអ្នកចង់បានអ្វីទៀតបរោះតំពេកក្បាលនោះបានឆ្លើយថាខ្ញុំចង់បានសัตว์គូគូញីដូច្នេះមឡៃកាត់បានប្រកល់គូញីមួយក្បាលដែលមានផ្ទៃពោះទៅកាន់បរោះនោះបរោះនោះបាននិយាយទៅកាន់មឡៃកាត់ថា សូមឲ្យអល់ឡោះជាម្ចាស់ប្រទានពរទៅកាន់អ្នកឈានចូលដល់បរៈទី3គឺបរៈដែលខ្វាក់ភ្នែកពិការភ្នែកមライកាត់បានទៅជួបនឹងបរៈពិការភ្នែកខាងបានសួរថាយ៉ារ៉ ajul តើអ្នកចង់បានអ្វីបរៈនោះបានឆ្លើយថាខ្ញុំចង់បានភ្នែកខ្ញុំភ្លឺលែងពិការនៅពេលនោះមライកាត់បានធ្វើដូចបរៈទី1និងបរៈទី2អញ្ចឹងហើយ បរិះដែលពីការផ្នែកនោះគឺផ្នែកក៏របស់គាត់គឺបានជាសះស្បើយមើលឃើញអវ័យដូចយើងធម្មតានៅពេលនោះមណៃក៏តបានសួរតកានបរិះនោះទៀតថាតើអ្នកចង់បានអវ័យទៀតសួរដូចបរិះទី1និងបរិះទី2អញ្ចឹងនៅពេលនោះបរិះទី3ដែលជាបរិះពីការផ្នែកនោះក៏បានឆ្លើយថាខ្ញុំចង់បានសាច់ជៀមខ្ញុំចង់បានសាច់ជៀមនៅពេលនោះមណៃក៏បានប្រគល់សាច់ជៀមទៅឲ្យគាត់ ហើយបរោះនោះមានការសប្បាយចិត្តយ៉ាងខ្លាំងហើយគាត់បានយោគយល់ទៅតាមអា ï កាត់នោះតាសូមឲ្យអល់ឡោះជាម្ចាស់ប្រទានពរទៅកាន់អ្នកនៅពេលនោះបរោះទាំង៣ណេះនោះគឺសត្វរបស់គាត់គឺបានរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃគឺពេញនៅជ្រលងភ្នំបរោះទី1ដែលមានសត្វអូតគឺនៅក្នុងជ្រលងភ្នំសម្បូរទៅដល់សត្វអូតរបស់គាត់បរោះទី2 ន like ៅក្នុងជ្រលងភ្នំរបស់គាត់គឺសម្បូរទៅដោយសัตว์គោរបស់គាត់គឺចច្រើនមែនបរិយ័តទី3ក៏អញ្ចឹងដែរគឺនៅជ្រលងភ្នំរបស់គាត់គឺសម្បូរទៅដោយសត្វជៀងនៅពេលដែលបរិយ័តទាំង3នេះមានការរីកចម្រើនคล้ายជាអ្នកដានកាយាអ្នកដានមានគ្រាប់សម្បត្តិធូធានៅពេលនោះមកដល់ឯកាត់បានធ្វើការកសិកម្មទៅជាពួកគេម្ល៉េះការបានខ្លាញ់ខ្លួនធ្វើជាបរិយ័តដាល់ក្រតោកយ៉ាមានជំងឺខ្លុំហើយបានធ្វើដំណើរទៅជួបក្នុងបរិយ័តទី1គឺបរិយ័តដែល ការស្វាយមライកាត់បានខ្លាំងម្លឹងខ្លួនហើយបានទៅជួងក្នុងបរោះនោះថាខ្ញុំគឺជាអ្នកក្រខ្ញុំធ្វើដំណើរដាច់អាហារដាច់ស្បៀងតើអ្នកអាចជួយឲ្យជីវិតខ្ញុំក្រហើយរបស់ខ្ញុំប្រសើរបានដែរឬទេខ្ញុំគ្មានអ្វីបោះទៅពូកនោះទេតើអ្នកអាចជួយខ្ញុំបានដែរឬទេហើយមライកាត់បានខ្លាំងខ្លួននោះក៏បានបន្តទៀតថាខ្ញុំសុំពីអ្នកខ្ញុំសុំអ្វីពីអ្នកដូចសាតែអ្នកទទូលបានអាយុមួយពីរនៅណាស់ម្នាក់ ដោយឲ្យស្បែករបស់អ្នកស្អុះស្អាតជាពីជំងឺរបស់អ្នកដែលពីមុនអ្នកធ្លាប់តែជាមនុស្សដែលសង្គមស្អប់ខ្ពឹងជាមនុស្សដែលអាក្រក់អស្មុកក្រោកប៉ុន្តែឥឡូវអ្នកបានស្អាតខ្ញុំសុំពីអ្នកដសារតែអ្នកធ្លាប់ទទួលបាននៅវិក្កយបត្រដែរយ៉ាងនេះអល់ឡោះហ៊ូស៊ុបហាន াহ ៊ូវតាលាខ្ញុំសុំពីអ្នកដសារតែសត្វអូរបស់អ្នកហ្នឹងក៏គេធ្លាប់ឲ្យអ្នកដែរតើអ្នក អាចជួយខ្ញុំបានដែរឬទេតើអ្នកអាចជួយដល់ជីវិតចុងក្រោយរបស់ខ្ញុំបានដែរឬទេនៅក្នុងដំណើរជីវិតចុងក្រោយរបស់ខ្ញុំនេះនៅពេលនោះបូរោះនោះបានឆ្លើយទៅកាន់ម ላ អីកាត់នោះថាខ្ញុំមិនការទទួលណាស់ខ្ញុំមិនការទទួលណាស់ខ្ញុំគ្មានពេលទំនេរជាមួយអ្នកនោះទេគេផ្លិចនៅអអ្វីដល់អល់ឡោះសុបហាន াহ ូវតអាឡាបានប្រទានទៅកាន់គេ នេះគឺជាការសាកល្បងរបស់របស់អល់ឡោះមូសុបហានាហូតាឡាទៅចំពោះគេនៅពេលនោះម alaikat បាននិយាយទៅកាន់បរោះទីមួយនៅថាខ្ញុំហាក់បីដូចជាធ្លាប់ស្គាល់អ្នកពីមុនមកពីមុនមកកូនអ្នកមិនមិនអញ្ចឹងទេពីមុនមកអ្នកគឺជាមនុស្សម្នាក់ដែលសង្គមស្អពឹងគឺជាមនុស្សម្នាក់ដែលមានស្បែកអក្រក់កាត់ជំងឺដែលត្រូវសង្គមស្អពើមនោះនៅពេលនោះបរោះនោះបាននិយាយទៅកាន់ម alaikat បានខ្លាំងខ្លួនទៅថាខ្ញុំបានទទួលនៅមរតកនេះ ពីមួយចំនួនទៅមួយចំនួនខ្ញុំបានទទួលលិខិតដកនេះពីមួយចំនួនទៅមួយចំនួនគេបានកើហកទៅចំពោះមូឡាអ៊ីកាត់នៅពេលនោះទេវតាឬបាននិយាយទៅកាន់បាររ៉ះនោះថាបើសិនជាអ្វីដានេះកំពុងតែនិយាយនេះគឺជាការដែលភូតភរកុហកអល់ឡោះសុបហាន াহ ូវតអាឡាទ្រង់នឹងស្ដាអ្នកអល់ឡោះសុបហាន াহ ូវតអាឡាទ្រង់នឹងប្រឡប់អ្នកទៅកាន់អ្វីដានេះជួបប្រទះពីមុនមកពីមុនអ្នក គឺជាមនុស្សបាត់តាពីមុនណែគឺជាមនុស្សដាល់សង្គមស្អប់ខ្ពើមបើសិនជាអវ័យដណ្ណនិយាយគឺជាការកុហកអល់ឡោះគឺស៊ូបហាន াহ ៊ូតាអាឡា1ស្ដាណែទៅកាន់ដូចដើមវិញនៅពេលនោះមនាឯកនោះបានខ្លាំងខ្លួនទៅជួបនឹងបរោះបរោះទី2គឺបរោះដែលតំបីក្បាតគាត់ខ្លាំងបន្លំហើយបរោះទី1នោះក៏បាននិយាយដូចបរោះទី1អញ្ចឹងគាត់ថាគាត់រពលណា គាត់ថក់គំនិតប្រលៀលាជាមួយអ្នកនៅតែហើយត្រួតសមាររបស់គាត់នោះគឺគំនិតនៅណាឲ្យនៅតែគឺគាត់បានទទួលបានមរតកពីមួយចំនួនទៅមួយចំនួនគាត់បាននិយាយកុហកនៅពេលនោះមហាអាកាត់បាននិយាយទៅកាន់បារោះនោះថាបើសិនជាអ្វីដែលអ្នកកំពុងជាតែនិយាយនេះគឺជាការកុហកអល់ឡោះសុបហាន াহ វតអាឡាទ្រង់នឹងស្ដាស់អ្នកអល់ឡោះសុបហាន াহ វតអាឡាទ្រង់នឹងត្រឡប់អ្នកទៅកាន់ដូចដើមវិញពីមុនអ្នកជាអ្នកក្រជាអ្នកក្រហើយមានក្បាលទៅពេកទៀត មុននេះមិនសើរ៉ាប់រងបាសិនជាអ្នកគឺជាអ្នកដែលកុហកអល់ឡោះគឺស៊ូបហាន াহ ៊ូវតអាឡានឹងត្រឡប់អ្នកទៅកាន់ដូចដើមវិញនេះបរិះទី2បរិះពីរអ្នកមកហើយទី1និងទី2គឺគាត់មិនបានដឹងគុណនូវអ្វីដែលអល់ឡោះគឺស៊ូបហាន াহ ៊ូវតអាឡាបានប្រទានទៅចំពោះគាត់នោះទេគាត់បានพูดភោកុហកគាត់បានផ្លិច នៅអ្នកមាត់របស់អល់ឡោះសុបហានៈហូតតាលាបានប្រកាសទៅជាមុនគាត់បានប្រទានទៅជាមុនគាត់ចាំមើលតោបរិះទី3នោះគឺគាត់ដូចបរិះទី1និងបរិះទី2ដែរឬទេម ਲਾ អ៊ីកាត់បានបំលងខ្លួនទៅជួបនឹងបរិះទី3គឺបរិះដែលពីការភ្នែកម ਲਾ អ៊ីកាត់បានបំលងខ្លួនធ្វើជាអ្នកក្រីក្រតោកយ៉ាកនៅតាមផ្លូវដែលមានជំងឺកាត់ខ្លួនហើយគាត់បានយេតិខិនបរិះនោះថា តើអ្នកអាចជួយលើជីវិតចម្រៅរបស់ខ្ញុំបានទេតើដំណើរជីវិតរបស់ខ្ញុំគឺពិបាកណាស់គ្មានអ្វីបដិភ័ណ្ឌទេហើយមានជំងឺទៀតសង្គមក៏ស្អប់ផ្ពើទៀតតើអ្នកអាចជួយដល់ជីវិតចម្រៅរបស់ខ្ញុំបានទេនៅពេលនោះបរោះនោះបាននិយាយទៅកាន់ម ላ ឯកកថាពីមុនមកខ្ញុំខ្វាក់ភ្នែកมันអាចធ្វើអ្វីបាននោះទេហើយខ្ញុំជាអ្នកក្រជាងជនពិការ ព្រោះតែអល់ឡោះសូមសុបហាន াহ ៊ូវតអាឡាបានប្រទានមកខ្ញុំនេះភឺហើយបានប្រទានសັດជាមកខ្ញុំជាច្រើនដូច្នេះគ្របសម្បត្តិទាំងអស់នេះបើសិនជាអ្នកចង់បានអ្នកយកចោះអអ្វីដែលអ្នកចង់បានគឺអ្នកយកចោះហើយអអ្វីដែលអ្នកមិនចង់បានអ្នកត្រូវទុកឲ្យខ្ញុំបរិបត្តិទី3គឺបរិបត្តិដល់ដឹងគុណបរិបត្តិដល់ដឹងគុណទិជាពូកអល់ឡោះសូមសុបហាន াহ ៊ូវតអាឡាបរិបត្តិដល់ជោគជ័យ បុរោះដែលជល់ឋានសួររបស់អល់ឡោះគុំស៊ូបហានណាហូតាអាឡាខောက်ពីបរោះទី1និងបរោះទី2នៅពេលនោះមារាយកាត់បាននិយាយទៅកាន់បរោះនោះថាខ្ញុំមិនបានចង់បានអវ័យពីអ្នកនោះទេខ្ញុំមិនចង់បានអវ័យពីអ្នកនោះទេចូលអ្នកទទួលយកនៅអវ័យដែលជារបស់អ្នកហើយអ្នកមើលថែវាតទៅមុខទៀតពីព្រោះខ្ញុំមកនេះគឺមកដើម្បីសាកល្បងអ្នកខ្ញុំមកដើម្បីសាកល្បងអ្នក តាអ so so please... ្នកគឺជាអ្នកដែលដឹងគុណទចំពោះអល់ឡោះហុបស៊ូបហាន াহ ៊ូវតអាឡាដរិបេដូច្នោះអ្នកគឺជាអ្នកដែលដឹងអគុណអ្នកគឺជាអ្នកដែលដឹងគុណនៅអ្វីដែលអល់ឡោះហុបស៊ូបហាន াহ ៊ូវតអាឡាបានបន្ទានទៅក ਨੇ អល់ហាំឌុលលីឡោះបងប្អូនទាំងអស់ជាទីស្វាគមន៍នេះគឺជាបរិះ៣អ្នកដែលអល់ឡោះហុបស៊ូបហាន াহ ៊ូវតអាឡាបានសាករំងទីចំពោះបរិះ៣អ្នកដែលណាប៊ីមូហាម៉ាត់សាលឡាឡោះអាលៃហិស្សលាមបានប្រាប់បងប្អូនទាំងអស់គ្នាសូមគំថាបងប្អូនអ៊ីស្លាមរបស់យើងគឺពេញចិត្តនៅវីដេអូមួយនេះ ហើយកំឡុងចែករំលែកនាសាមួយនេះទៅកាន់បងប្អូនអ៊ីស្លាមប្រប័ទយើងដតទេទៀតគាត់មកតែម្ដងដោយការចុច like share comment ហើយ subscribe នៅ YouTube channel របស់គាត់នៅប៉ិននេះខ្ញុំសូមបញ្ចប់ដោយវិល័យតា فيق វលីដាយាសឡាមអាឡៃគុម warahmatullahi wabarakatuh